ជំរាបសួរបងបងមួយមួយទាំងអស់គ្នាអូហួយឈុតទឹក3វិញចាំងព្រាកព្រាកតែម្ដងបងបងអើយចាហើយហើយនេះធ្វើសារក្រោយហ្នឹងគឺធ្វើរៀបក្រាស់ក្រាស់ហ្នឹងចឹងអស់លុយច្រើនបន្តិចឯណាចាអញ្ចឹងបងបងមួយមួយទាំងអស់គ្នាដែលថាមើលឃើញវីដេអូរបស់ហើយនេះហើយបងបងចាប់អារម្មណ៍ចង់បានបងបងស្រឡាញ់ចឹងណាបងអាចចូលឆាតក៏បានបងអញ្ជើញមកដល់ទីតាំងផ្ទាល់ក៏បានដែរចាទីតាំងរបស់ហើយនេះគឺនៅផ្សារត្រពាំងថ្លឹងចាតុបហើយនេះ G19ចាហើយរាល់គ្រឿងអលង្ការផ្លាទីននៅតុបហើយនេះគឺលក់វិញខាតតែឈ្នួលឯណាអត់កាត់ទឹកទេហើយគ្រឿងនិយាយពីរឿងឈុតហ្នឹងថ្មីតែម្ដងណាថ្មីទៅតែចូលតែម្ដងណាបងបងមួយមួយទាំងអស់គ្នាមើលតាពួរហ្នឹងគឺដឹងហើយថ្មីចែហ្មងចាស្លាញ់អត់បងបងមួយមួយទាំងអស់គ្នាចាបើសិនជាស្លាញ់ចូលឆាតមែនចាឬក៏មកដល់ទីតាំងហ្មងមែនងាយស្រួលក្នុងការរើសជាងនេះទីតាំងរបស់ហ្នឹងសូមប្រាប់ទីតាំងម្ដងទៀតទីតាំងគឺនៅផ្សារត្រពាំងថ្លឹងចាតុបហ្នឹង G19ចារើសឲ្យមុនណាទាន់មានលេខដៃចាតែលក់4-5 ថ្ងៃទៀតហ្នឹងគឺអស់លេខដៃពិបាករើស